ស្វាគមន៍មកកាន់ Flash New on Drachien រោគឃើញសម្បុកហើយរឿងអ្វីត្រូវឈប់យូធេអ៊ីស្រាអែលបានលើកឡើងថាខ្លួនបានកំព្រុកចូលបរិវេណមន្ទីរពេទ្យ Al-Sifa ដែលជាមន្ទីរពេទ្យធម៌ពុទ្ធនៅជ្រោយ Gaza ហើយនៅក្នុងថ្ងៃពុធនេះដើម្បីដុតគំទេចសម្បុករបស់ក្រុម Hamas ហើយថាខ្លួនថែមទាំងបានប្រកាសឲ្យសមាជិករបស់ក្រុមនេះប្រគល់ខ្លួនទាំងអស់ទៀតផងបើចង់នៅសុខ យោធាអ៊ីស្រាអែលបានលើកឡើងថាក្រុមហាម៉ាមានទីបញ្ជាការដ្ឋាននៅក្រមបន្ទីពេតអាស៊ីហ្វានេះហើយបានប្រើប្រាស់មន្ទីពេតនេះនិងរួមក្រុមដីដើម្បីបាត់បាំងប្រតិបត្តិការយោធាពិសេសនិងដើម្បីឃុំឃាំងចំណាត់ខ្មាំងប៉ុន្តែ ក្រុមハマសបានបដិសេធរកការចោទប្រកាន់ទាំងអស់តែម្ដងបើទោះបីជីមានការដោះសារយ៉ាងណាក៏ដោយក៏អ៊ីស្រាអែលមិនព្រមស្ដាប់ដែរហើយនៅតែបន្តវិលុកចូលទៅក្នុងមន្ទីពេទ្យនេះព្រោះបានអាមេរិកគ្រប់គ្រងអ្វីដែលខ្លួនបានរកឃើញក្រសួងសុខាភិបាលនៅអ៊ីស្រាអែលបានឲ្យដឹងថាកងកម្លាំងអ៊ីស្រាអែលបានវាឆ្មေါចូលប៉ារិវេណមន្ទីពេទ្យ Al-Sifa នេះតាមបែកខាងលិចគណៈក្រុមハマសបានបញ្ជាក់បន្ថែមថានៅក្នុងមន្ទីពេទ្យនេះមានអ្នកជំងឺចំនួន650នាក់ ជនស៊ីវិលចន្លោះពី5000ទៅ7000នាក់ឯណោះនៅជាប់នៅខាងក្នុងនោះក្រុមនេះបានចោទប្រកាន់អាមេរិកថាគឺជាអ្នកបាក់ភ្លើងខៀវឲ្យអ៊ីស្រាអែលស្របរកចូលនៅក្នុងមន្តីពេតមួយនេះផងដែរ add ដោយឆ្នេះអាមេរិកនិងអ៊ីស្រាអែលដាច់ខាតត្រូវតែទទួលខុសត្រូវរាល់ការបាត់បង់អាយុជីវិតជនស៊ីវិលនៅកន្លែងនេះក្រមចលនាតូស៊ូអ៊ីស្លាម1ក៏បានបង្ហាញអំពីបន្ទាត់ក្រហមរបស់ក្រមហេបូឡាផងដែរដោយបានលើកឡើងថាក្រមដែលមានអ៊ីរ៉ង់គ្រប់គ្រងពីក្រៅមួយនេះនិងលោកដៃចាក់ជាមិនខានបើក្រមហាម៉ាស់ត្រូវបានអ៊ីស្រាអែលកំទេចចោលទាំងស្រុងនៅហ្កាហ្សានោះ ដោយឡែកសម្រាប់លោកបេនជាមីនណេតានយ៉ាហ៊ូនាយករដ្ឋមន្ត្រីអ៊ីស្រាអែលវិញបានលើកឡើងថាបើអ៊ីស្រាអែលចាញ់សង្គ្រាមនេះអ្នកបន្តព្វដែលក្រុមហាម៉ាស់ត្រូវធ្វើក៏គឺអាមេរិកនិងសហភាពអរ៉ុបនឹងហើយដាក់ខាតត្រូវតែផ្ដាច់ពូជក្រុមនេះតតែបានហើយដូចនេះមានតែរងចាំមើលទេថាតើលោកបេនជាមីនណេតានយ៉ាហ៊ូធ្វើបានដូចមាត់ឬក៏អត់ឬក៏ទៅហ៊ានអ៊ីស្រាអែលត្រូវបានវល់ត្រឡប់ទៅផ្ទះវិញនៅក្នុងថងខ្មៅដោយក្រុមហាម៉ាស់បានព្រមៀនឬក៏យ៉ាងណានោះ Chà mơ thà ta đừng biết là vậy cả làng លោកប្រធានាធិបតីស៊ីជីងពីងទៅជួបលោកចៅបៃដិននៅលើទឹកដីសហរដ្ឋអាមេរិកបានផ្ទាល់ហើយស្ថានភាពពិភពលោកបានធូរស្រាលវិញឬក៏យ៉ាងណាលោកប្រធានាធិបតីចូបៃដិនបានលើកឡើងការពីថ្ងៃអังกฤษថាគោបំណងធំរបស់លោកអមឡងពេលជួបពិភាក្សាជាមួយនឹងលោកស៊ីជីងពីងប្រធានាធិបតីចិនគឺដើម្បីស្ដារទំនាក់ទំនងរវាងមហាអំណាចទាំងពីរឲ្យវិលមករកស្ថានភាពធម្មតាវិញនៅក្នុងនោះរួមមានទាំងទំនាក់ទំនងយោធាផងដែរ កាលពីថ្ងៃអង្គារមិញនេះលោកប្រធានាធិបតីស៊ីជីងពីងបានមកដល់ទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូហើយដើម្បីเตรียมជួបសម្តេចដេតតល់ជាមួយនឹងលោកប្រធានាធិបតីចាស់វាសាយូបៃដិនមេដឹកនាំផុតលេខនៃមហាអំណាចទាំងពីរនឹងជួបពិភាក្សាគ្នានៅថ្ងៃពុធនេះអំឡងជំនូបកម្ពូលសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកដែលហៅកាត់ថាអេពីកនេះ តើតាជាជំនូបដែលតតជិះលើកទី2ទេរវាងមេដឹកនាំទាំងពីរបាគិតចាប់តាំងពីដែលលោកជូបៃដិនឡាងការដំណែននៅក្នុងខែមករាឆ្នាំ2021មកពេលទៅត្រូវបានសួរថាតើលោកនឹងធ្វើយ៉ាងណាដើម្បីទទួលបានជោគជ័យអំឡងជំនូបជាមួយនឹងលោកស៊ីជីងពីងនៅពេលនោះលោកជូបៃដិនបានមានប្រសាសន៍បែបនេះថាត្រូវស្ដារឲ្យអ្វីអ្វីត្រឡប់ទៅធម្មតាឡើងវិញត្រូវឆ្លើយតបទៅនឹងការលើកទូរស័ព្ទហើយដកស្រាយវិបាកជាមួយគ្នាហើយត្រូវធ្វើឲ្យប្រកាសថាយុទ្ធធាររបស់យើងទាំងពីរ តែអាចទំញាក់ទំនងគ្នាអំឡុងពេលជិះយន្តហោះ Air Force 1ទៅ San Francisco លោក Jean Kerby អ្នកនាំពាក្យសន្តិសុខជាតិប្រចាំសេតវិមានបានលោកឡើងផងដែរថាលោក Joe Biden និងលោក Xi <laughs> Jinping ក៏នឹងជួបពិភាក្សាគ្នាអំពីចំលោះរវាងអ៊ីស្រាអែលនិងហាម៉ាស់នៅហ្គាហ្សាក៏ដូចជាការខិតខំប្រឹងប្រែងរបស់អាមេរិកកាំងដើម្បីគ្រប់គ្រងអ៊ុយក្រែននៅក្នុងចំលោះជាមួយរុស្ស៊ីផងដែរ អ្វីត្បတ်មានចំនួនដូចចាក់ស្រេះជាមួយគ្នាប៉ុន្តែមហាអំណាចទាំងពីរប្រហែលជាអាចរកវិធីសហការគ្នាដើម្បីដោះស្រាយវិបត្តិបំរែបំរួលអាកាសធាតុហើយប្រហែលជាអាចទ្រាំចាប់ដៃគ្នាសិនដើម្បីដោះស្រាយវិបត្តិពិភពលោកផងដែរបើទោះបីជាយ៉ាងណាសម្រាប់សមមរឿងដកក្តៅកុកដូចជាបញ្ហាសម្ពតិន្តកាន់ត្បូងនឹងកោះតៃវ៉ាន់គឺមហាអំណាចទាំងពីរប្រហែលជាគ្មានថ្ងៃនិយាយត្រូវរើគ្នានោះទេ អញនោះលោកប្រធានាធិបតីโจไบเดนនិងសមាជិកគណៈរដ្ឋមន្ត្រី២រូបទៀតរបស់លោកកម្ពុជាតរងបណ្ដឹងពីបត់សំគំនិត ជាមួយនឹងអ៊ីស្រាអែលនៅក្នុងការប្រព្រឹត្តអំពើប្រល័យពូជសាសន៍នៅជ្រោយហាហ្សាបណ្ដឹងสหហព័នដែលបានដាក់បណ្ដឹងលោកប្រធានាធិបតីជូបៃដិនលោកអែនតូនីប្លេគិនរដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកលោយអូស្ទីនរដ្ឋមន្ត្រីក្រសួងការពិជាតិអាមេរិកខាងការីថ្ងៃច័ន្ទនោះគឺបានចោទប្រកាន់អេសរាជនទាំង3រូបពីបទមិនបានរារាំងប៉ុន្តែបានជួយជោគជួយចាយរដ្ឋាភិបាលអ៊ីស្រាអែលនៅក្នុងការប្រព្រឹត្តអំពើប្រល័យពូជសាសន៍យ៉ាងរដាលនៅហាហ្សាទៅវិញបណ្ដឹងនេះត្រូវបានដាក់ដោយប្រជា model រដ្ឋធម្មនុញ្ញដែលហាកកថា CCO ជោះមកឲ្យអង្គការសិទ្ធិមនុស្សប៉ាឡេស្ទីនពលរដ្ឋប៉ាឡេស្ទីននៅហ្គាហ្សានិងពលរដ្ឋអាមេរិកដែលមានសាច់ញាតិនៅជ្រោយរបស់ប៉ាឡេស្ទីនមួយនេះបច្ចុប្បន្នអ៊ីស្រាអែលបន្តទម្លាក់ក្របអត្រាប្រណីលើជ្រោយហ្គាហ្សាដែលបណ្ដាលឲ្យពលរដ្ឋប៉ាឡេស្ទីនច្រើនជាង11200នាក់ទៅទៀតបានបាត់បង់ជីវិត មជ្ឈមណ្ឌល CCC បានគូបញ្ជាថាអាមេរិកគឺជាសម្ពន្ធមិត្តដ៏ជិតស្និទ្ធបំផុតរបស់អ៊ីស្រាអែលហើយក៏ជាអ្នកផ្ដល់អាវុធឲ្យអ៊ីស្រាអែលច្រើនបំផុតផងដែរបើគិតចាប់តាំងពីសង្គ្រាមលោកលើកទី1ហើយបច្ចុប្បន្នលោកបៃដិននិងលោកបេលេគីនក៏ដូចជាលោកលොយអ៊ូលស្ទីនក៏កំពុងតែផ្ដល់ជំនួយយោធានិងជំនួយការទូទាត់ដល់អ៊ីស្រាអែលអត់លះខាន់តាមទៀត ទាំងដឹងថាអ៊ីស្រាអែលក៏កំពុងតែទម្លាក់គ្រាប់ឬជនស៊ីវិលនៅប៉ាឡេស្ទីនអត់រឺមុខនៅក្នុងបណ្ដងខាងលើក៏មានការអំពាវនាវឲ្យមានការបញ្ឈប់ចំនួនយោធាប្រចាំឆ្នាំចំនួន3800លានដុល្លាររបស់សហរដ្ឋអាមេរិកដល់អ៊ីស្រាអែលផងដែរបើទៅបីជាយ៉ាងណាសេតវិមានក៏នៅតែមិនទាន់បានឆ្លើយតបនៅឡើយទេពេលដែលភ្នាក់ងារសារព័ត៌មានអាយ៉ាសារ៉ាតេកតងឲ្យបំភ្លឺជុំវិញបណ្ដងខាងលើនោះ ប្រព័ន្ធផ្សបាយរដ្ឋកូរ៉េខាងជើងបានរាយការណ៍នៅថ្ងៃពុធនេះថាប្រទេសនេះបានធ្វើតេស្តដោយជោគជ័យនូវម៉ាស៊ីនអន្តរណារងប្រភេទថ្មីសម្រាប់មីស៊ីលផ្លោតរយៈចម្ងាយមធ្យម IRBMs គណ bar -te ៈងារស្រាវជ្រាវដំណាមិន KCNA បានរាយការណ៍បន្តថាការធ្វើតេស្តនេះបានបដិលនៃការទាញច្បាស់ល្អសម្រាប់ការបង្ការលើបឺនៃការអភិវឌ្ឍប្រព័ន្ធ IBM ប្រភេទថ្មីហើយថាការធ្វើតេស្តនេះត្រូវបានធ្វើឡើងនៅថ្ងៃទី11និងថ្ងៃទី14នៅក្នុងខែវិច្ឆិកានេះរីឯការិយាល័យមីស៊ីលរបស់កូរ៉េខាងជើងបានលើកឡើងថា ការសាឡ្បងនៅពេលថ្មីៗនេះមានសារៈសំខាន់ណាស់សម្រាប់ការពង្រឹងសមត្ថភាពវិលុកជាយុទ្ធសាស្ត្ររបស់យោធាកូរ៉េខាងជើងគណៈទីក្រុងព្យុងយ៉ាងក៏កំពុងតែប្រជុំនឹងការកម្រៀមកំពハイពីសំណាក់សត្រូវដែលកំពុងតែខົບខិតគ្នាយ៉ាងសាហាវផងដែរនៅថ្ងៃពុននេះទីក្រុងព្យុងយ៉ាងក៏បានប្រកាសថាគណៈប្រតិភូរុស្ស៊ីដឹកនាំដោយរដ្ឋមន្ត្រីធនធានធម្មជាតិគឺលោក Alexander Golov ក៏កំពុងតែទស្សនកិច្ចនៅក្នុងទីក្រុងព្យុងយ៉ាងផងដែរតំណែងនេះសពបញ្ជាឲ្យឃើញថាតំណាក់ទំនងរវាងកូរ៉េខាងជើងនៅរុស្ស៊ីគឺកាន់តែ ស្ដារមុតទៅស្ដារមុតទៅហើយគណៈប្រទេសទាំងពីរមានសត្រូវរួមគ្នាគឺសហរដ្ឋអាមេរិករុស្ស៊ីនិងអ៊ុយក្រែនប្រហែលជាគ្មានផ្លូវអាចចុះហត្ថលេខាលើសន្ធិសញ្ញាសន្តិភាពផ្លូវការដើម្បីបញ្ឈប់ចំនួនបច្ចុប្បន្នបានទេនេះបើតាមសម្ដីរបស់លោកគេរីបុនដានូវដែលជាប្រធានផ្នែកចារកម្មយោធារបស់អ៊ុយក្រែន លោកបានលើកឡើងបែបនេះដោយសំអាងទៅលើប្រវត្តិរវាងរុស្ស៊ីនិងជប៉ុនដែលមិនបានចោះតែលេខាលើសន្ធិសញ្ញាសន្តិភាពពេញលេញណាមួយនោះឡើយក្រោយសង្គ្រាមលោកលើកទី2ដោយសាធារណប្រទេសទាំងពីរនៅប្រទេសប្រតុងគ្នារឿងអះអាងស្រិតគ្នកັບប្រជុំកោះគូរៀលលោកបូដាណូវបានលើកឡើងនៅក្នុងទស្សនវិទ័យ NV បន្តថាសេណារីយ៉ូបែបនេះទំនោងជាស្រដៀងទៅនឹងករណីរបស់យើងដោយសាធារណរុស្ស៊ីនៅតែចងចិត្តចង់បានទឹកដីដែលសំខាន់របស់យើងក្រោយយុគបាន ពលវិបកម្មរុចសម្រាប់អ្នកដែលវិភាគខ្លះបានលើកឡើងថាចំលួយរុវៀងរុស៊ីនឹងអ៊ុយក្រែនអាចអូសបន្លាយពេលទៅតទៅមុខទៀតយ៉ាងតិច5ឆ្នាំឯណោះសូមអរគុណសម្រាប់ការតាមដាន Flash News on Dracien